Ok ហ្នឹងហើយសួស្តីបងប្អូនអរគ្នាថ្ងៃនេះគឺខ្ញុំចង់ចេញមកនិយាយតាក់ទងជាមួយនឹងទីផ្សារ order flow ទៅលើ time frame 4ម៉ោងណាគ្នាសម្រាប់យប់នេះជាថ្ងៃសុក្រអញ្ចឹងម៉ោងព័ត៌មានធំក៏មានហើយតាក់ទងមួយទីផ្សារពេលដែលមានម៉ោងព័ត៌មានធំបែបនេះទីផ្សារវាអត់ទាន់អាចដើរបានទេនៅក្នុងម៉ោងអាស៊ីឬក៏ម៉ោងលន់ដុនទីផ្សារហ្នឹងវាអាចនឹងដើរពេលដែលម៉ោងព័ត៌មានចេញឬក៏ព័ត៌មានចេញហើយបានវាអាចដើរស្គាល់ដឹងពី condition របស់ទីផ្សារថា trade bullish ឬក៏ bearish ដោយសារតែ4ម៉ោងដើរបែបនេះគឺយើងអាច trade បានលើក្រោមប៉ុន្តែវា high risk វាអត់ច្បាស់លាស់ក្នុងការ win rate ក្នុងការ trade ទេអញ្ចឹងសម្រាប់ scenario ដែលខ្ញុំចង់ឃើញទីផ្សារដែលម៉ោងព័ត៌មានដែលទីផ្សារហ្នឹងចេញគឺខ្ញុំចង់ឲ្យទីផ្សារហ្នឹងវារត់មក clear liquidity low នេះ liquidity មួយនេះដើម្បី trade bullish យក high នេះនៅសម្រាប់មកព័ត៌មានដែលខ្ញុំចង់ឃើញទីផ្សារនឹងគឺដើរបែបដោយសារតែទីផ្សារប្រហែលថ្ងៃនេះគឺវាឡើងខ្លាំងមែនតើឡើងដល់តម្លៃជិត 4000 នេះគាត់ថាទីផ្សារនឹងនៅតែមាន correction ឡើងបន្តទៀតគាត់ថាវាត្រូវការចុះមកតំបន់ OTE សម្រាប់បច្ចុប្បន្នគឺវាលេងនៅពី price ហើយនៅលើនេះក៏មាន PD rate ដូចគ្នាអញ្ចឹងយើងអត់ទាន់អាច trade បានទេយកល្អសុវត្ថិភាពក្នុងការ trade គឺរងចាំម៉ោងព័ត៌មានចេញហើយដើម្បីឲ្យវា clear liquidity មួយនេះអ្នកគ្នា clear មួយហ្នឹងមកគឺយើងអាច trade បានហើយ clear មួយហ្នឹងគឺយើង trade bullish hold swing យកមកមួយ swing នេះគឺច្រើនលេខដែរហើយសម្រាប់ខ្ញុំគឺមានតែប៉ុណ្ណេះការ update តទៅមួយ analyze ទៅលើ time frame 4ម៉ោងសម្រាប់ថ្ងៃសុក្រហើយមកព័ត៌មានយប់នេះហ្នឹងអ្នកគ្នាអរគុណច្រើន